វាសួរបងប្អូនទាំងអស់គ្នាឥឡូវយើងមកដល់ខុនដូវិញហើយបងប្អូនរៀបចំប្រព័ន្ធរាល់ហើយបាទទំពេញឥឡូវយើងដើរពីនេះពីខុនដូហ្នឹងខ្ពស់មែនតើបងប្អូននៅទៅផ្សារសំដើបគេហៅថាផ្សារទំនើបអូឡាំផ្សារបាទនៅទីក្រុងភ្នំពេញទៅញ៉ាំអីបន្តិចសិនបាទទ្របពោះបងប្អូនណាបាទពួកយើងញ៉ាំអីតាពីព្រឹកអាហារមួយពេលថ្ងៃនេះគឺពេលរៀងរសៀលបន្តិចហើយបងប្អូនបាទមកដល់ភ្នំពេញឥឡូវទៅញ៉ាំអីតិចតួចនៅក្នុងផ្សារទំនើបបន្តិចបងប្អូនដើរពីខុនដូមកទាំងឆ្ងាយគួរសមដែរអេខុនដូគេធំធំដល់គាត់មួយខ្ពស់ខ្ពស់មែនតើបងប្អូននេះបាទហ្នឹងហើយអូខេឥឡូវនេះយើងមកដល់កន្លែងនេះមកកន្លែងបាទហើយកូនធွာរបស់ម្ដាយខ្ញុំហ្នឹងគឺម្ដាយធွာគាត់ទៅអស់2នាក់ហើយ3នាក់ទាំងក្មេងបាទបាទការងាររៀងខ្លួននៅសល់តែនេះ2នាក់យាយហ្នឹងហើយបងអ្នកម្នាក់នេះបាទបាទបាទយាយថ្ងៃតិចទៅធ្វើត្រឡប់ទៅវិញបាទឥឡូវយើងកំងមហូបអាហារញ៉ាំសិនបាទនេះបាទខ្ញុំទៅកំងសិនបាទអូខេបាទអីម្ដាយធွာបាទគាត់ដូចសែតកាត់ទុកឲ្យមិនទេបាទបាទអូខេឥឡូវតោះខ្ញុំមកកំងអីញ៉ាំសិនបងប្អូនញ៉ាំមានសាំងវិចមានអីផ្សេងផ្សេងច្រើនមែនតើបាទបាទហើយខ្ញុំបងប្រុសស្ទេវិនគាត់កំងបាយវាស្ទឹកអាបាយអីគោដុតតែមិនទេបងប្អូនបាទហើយខ្ញុំអត់ទេខ្ញុំកំងមីហើលក្បែរហ្នឹងបាទយកមីហើលមកដាក់ចិត្តហ្នឹងបងប្អូនបាទនេះបាទហើយនេះគេមានលូការ៉េមានអីផ្សេងផ្សេងច្រើនមែនទេបងប្អូនបាទនេះនៅផ្សារទំនើបណាបងប្អូនបាទគេមានលក់បែបអាហារសម្រន់អញ្ចឹងណាបងប្អូនមានសង្វេចមានតលោកបំពងមានលក្ខណៈស្អីគេកផ្លូវមន់កផ្លូវអីអញ្ចឹងណាបងប្អូនបាទអាហារសម្រន់បាទអត់មានជាកាទៀវជាអីទេបាទហ្នឹងហើយហើយតែខ្ញុំឃ្លានមីហើលក្បែរហ្នឹងខ្ញុំទឹកទៅកំងគេក្បែរហ្នឹងតែម្ដងហើយសុំយកមីហើលហ្នឹងមកញ៉ាំនៅតុនេះជុំគ្នាបាទសួរគេបាទថោកអីនឹងដែរឆ្លៃអីនឹងមាត់បងប្អូនណាបើសិនជាគេថាមិនបានក៏អត់ទៅបាទតែគេមិនតែថាមិនបានទេបងប្អូនណាខ្មែរដូចគ្នាចោះអូខេឥឡូវយើងលេខ02យើងចាំយកទៅអស់នេះសិនបាទឥឡូវខ្ញុំធ្វើការអាប់លុយសិនបាទអូខេហើយសុំផ្ញើជូនបងប្អូនទាំងអស់គ្នាផងដែរបាទឥឡូវខ្ញុំដាក់បងមីហើលខ្លួនឯងតិចនេះខ្ញុំកំងមីហិលសាច់គោ level ប្រមាណទេបងនេះហិលគូសំដែរបាទហ្នឹងហើយតែអ៊ូខុងមកកែវបាទអូខេចៅខ្ញុំស្មោះនៃទាំងជឺចៅខ្ញុំទៅរៀនហើយអាវាសិនឯប្រែក្រក្រែក្រែវ៉ាន់ហ្នឹងហ្នឹង4ឆ្នាំ Tinder 5ឆ្នាំប្រែ6ឆ្នាំហើយក្រែវ៉ាន់ហ្នឹងអើតែជើងវែងវែងពួកយើងអើទៀតកូនអវិនអូនកូនមួយនៅឃើញហើយគេឲ្យទូធន់មែនអត់ទេមិនអាចទឹកគេឲ្យនិយាយគ្នាមិនឲ្យពីរដងទៅនិយាយដែរអញ្ចាមហ្នឹងក្រាស់ដូចគ្នាតែអញ្ចាមវាសអញ្ចឹងមិនជុំដោះឲ្យអញ្ចាមដោះខ្លះហើយបងបាក់កោរស្ដៅតោះស្អាតបោះសំអស់
តែសក់ទៅទៅអស់គេទីកោយើងសក់ខ្លះកោអស់សក់ទៅកោអស់ត្រូវតែខំទៅទៅចេះជាស្រ័យគាត់ជាស្រ័យស្រាប់មកគាត់ស្លូតតែមើលមុខមុខជួយគាត់តែនេះចាប់ខំទៅតែខ្លួនឥឡូវចេះខំមិនចេះខំងាឥឡូវចេះខំតែចាញ់ពីគឺការរងចាក់មកយើងឈរមករងចាក់តែចាំអូមានមានតែលេងតែវិញចាចាលោកកងអាយអូគង់វិញតែចង់ចាក់ឆ្នាំរងអាចឆ្នាំមកចាំអេរងអត់តែចាក់អត់ឡើងទេ18ទេឲ្យម្ដាមកជិះសាសនាឡនណាតែយើងចាក់ចាក់ណាតិចក្តាយអូតែជាទូនត្រូវហ្នឹងចាំមកសុំទូនត្រូវមិនយើងនៅជាមួយគ្នាណាគេនៅអើមកមកមានគោមិនជាអ្នកចាប់ចំនួនមិនជាអ្នកលះចំនួនទេចឹងហ្នឹងហើយគឺចង់បានរលាក់ចាប់ចំនួនចំណាត់ចំនួនតាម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 តែតែពីដល់ហ្នឹងមានពេលដើរមួយនេះមកធ្វើតកាតែយើងមិនមានពេលដល់ច្បាប់ពីទីណាទៅតាមពេលដែរណាស់ទៅសិនទៀតមកទៅលេងហើយចឹងគាត់តែហ្នឹងហើយអង្គុយទៀតពីរតែអត់ចេះនិយាយញ៉ាំមកចេះតិចអីគេញ៉ាំទៅមកទៅឲ្យលឿនមកចិត្តតាំងសុភាពស្លូតចង់មកសុភាពនិយាយច្រើននិយាយតិចគូកង់អីយ៉ាស្លូតធៀបអត់ដល់បាត់កាចស្រ័យណែស្រ័យ7ទៅដាក់ប៉មហ្នឹងមកមានដាក់ហ្នឹងមកញ៉ាំហ្នឹងមកអូមកទៅលោកគេស្រ័យស្អីគេបកញ៉ៃទៅលោកអូឡូវឡូវហ្នឹងហើយតែដើម្បីគាត់ថ្លៃមកណាបាទគេមកណាស់ឡានរបស់ខ្លួនពេញនេះនេះពេញហ្នឹងបាទយកទៅតាមហើយដាក់ប្រអប់ផងចាហើយទៅដាក់ទៀតញ៉ាំទៅចោលហ្នឹងគាត់ហើយបានណាស់ហាក់បានតែមួយតែចឹងតែមួយនេះគេបានកម្បងមួយបើដល់ខ្ញុំដាក់មួយតែពីរខ្ញុំតាឯងតាហ្នឹងមកបោះបងប៉ាន់អូអូខ្ញុំដែរស្លាប់ទៅធ្វើថ្ងៃណាក៏បានដែរហ្នឹងទៅថ្ងៃបានដែរអពុកក៏ដែរទៅណាព្រោះថ្ងៃណាក៏បានឲ្យទៅចិត្តយើងចង់ខ្លាំងបើចាំបំចាំទៀនអត់មានទឹកម៉ាក់អីគាត់មកយើងទិញទឹកទៀនឲ្យគាត់ទៅចាំងយើងបានបងគុកម្ដាយហើយខ្លះគេថាពងញ៉ាំអីពេលអ្នកសុំទៀនមកដល់សុំក៏ឲ្យតែឲ្យចាក់លៀបឲ្យរាយអើតែឲ្យបានបងគេពងអត់ឃ្លៀងនេះឲ្យគ្នាតែគ្នាហូបនឹងឆ្ងាញ់ណាស់គាត់គិតថាចេះថាចេះអូយតែបងយើងធ្វើបានមិនធ្វើបងមិនចាំមានពេលវេលាតែបើបងធំយើងបាទទៅបានមកមកដាក់ទឹកពេលយូរ
ដឹងកូនខ្មែរមិនចេះកូនទេតាដូរទៀតឯងដូរណាចាំតែញ៉ាំទឹកបន្តិចណាតែឡងឥឡូវគប់ហើយបុកមានអត់មានបុកកលឹកទេទៅទៅដាក់បងហ្នឹងក៏បងមកគោកគោកទៅបងមកដែរលួងឲ្យបានមកតែឥឡូវអត់ទៅដាច់ហ្នឹងគិតទៀតដុល្លារ500អត់ស្បតែតែខ្មែរយ៉ាងខ្ញុំបើដាលេងខ្មែរចាយលុយមិនអស់ហើយគឺវាញ៉ាំទៅខ្មែរខ្ញុំខ្មែរ20,000 ដុល្លារកម្មវត្តរេងទីវាបងពាន់ខ្លួនពីពាន់មកមានឯងមានកាត់ដល់ហើយmais le si sou guidon mais nous dit ja ta pran pal phong na phal te la lom phop youtube phal wa ngai kok kok ta ne bo youtube ban dang mok yom chang luoy oi oi yeng lao te phong wa ngai pe klai oi yeng ha rom lem lem mai ba tu ba ma chek kok kok wi ma chang kok kok ai ma បែកកង់ដូចហ៎នេះក៏ចាស់ហើយឥឡូវ80ទៀតបែកជាងពីក្មេងដូចបែបបាត់ហ្នឹងហ៎កង់គេថាកាត់កូនកាត់ត្រាំងណាដូចណាពីក្មេងនេះបែបបាត់ខ្ញុំខ្មែរសុទ្ធហ្នឹងឥឡូវហ្នឹងបែកទៀតអ
ấy ហើយតែគាត់មកអីជាមួយបងប៉ាន់អត់ 10,000 ជាងហ្នឹងហើយគាត់ហៅ 10,000 ជាងហ្នឹងហើយថា 3,000 ដែរ 2,000 3,000 តែ 3,000 ទៀតនេះអត់បានទេហ្នឹង